បាទនៅថ្ងៃទី24នេះនៅក្នុងពេលដែលរដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកលោកលយអូស្ទីនបានមកបំពេញទស្សនកិច្ចជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលអ្វីដែលយើងបានធ្វើសេចក្តីរាយការណ៍រួចមកហើយថារដ្ឋមន្ត្រីក្រសួងការពារជាតិនេះបានជួបជាមួយនឹងប្រធានព្រឹទ្ធសភាគឺសម្តេចតេជោនិចហើយនឹងនាយករដ្ឋមន្ត្រីកម្ពុជាគឺសម្តេចបវរធិបតីហ៊ុនម៉ាណែតហើយនឹងរដ្ឋមន្ត្រីក្រសួងការពារជាតិគឺលោកទាសីហាប៉ុន្តែអ្វីដែលធ្វើឲ្យមានការកត់សម្គាល់ខ្លាំងនោះគឺមានបណ្ដាប្រជាជនក៏ដូចជាក្រុមអ្នកសង្កេតការទាំងជាតិនិងអន្តរជាតិបាននាំគ្នាសម្លឹងមើលអំពីព្រឹត្តិការណ៍មួយនេះរៀងការធ្វើដំណើរទស្សនកិច្ចរបស់លោកលយអូស្ទីនដែលជារដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកដែលជាប្រទេសមហាអំណាចមួយដែលកម្រនឹងបំពេញទស្សនកិច្ចរវាងផ្លូវរដ្ឋនិងផ្លូវរដ្ឋអស់រយៈពេលច្រើនឆ្នាំមកហើយបើទោះបីជាលោកធ្លាប់បានបំពេញទស្សនកិច្ចនៅកម្ពុជាលើកមុននោះគឺក្នុងក្របខ័ណ្ឌនៃតំបន់តែប៉ុណ្ណោះប៉ុន្តែនៅក្នុងពេលនេះគឺពាក់ព័ន្ធជាមួយនឹងរវាងប្រទេសនិងប្រទេសគេបានតាមដានសង្កេតមើលឃើញថាតើសហរដ្ឋអាមេរិកមកកម្ពុជាឬក៏រដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកមកកម្ពុជានេះគឺក្នុងគោលបំណងអ្វីខ្លះដែលគេតាមដានសង្កេតនៅក្នុងនោះក៏មានសារព័ត៌មាននៅក្នុងស្រុកហើយនឹងសារព័ត៌មានដែលជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលបានធ្វើការចេញផ្សាយជាលក្ខណៈដំណាក់កាលនិងវគ្គជាមួយនឹងជំនួបរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកនឹងជាមួយនឹងសម្ដេចតេជោប្រធានព្រឹទ្ធសភាជាទូទៅគេស្ទើរតែមិននឹកស្មានដល់ថាទំនាក់ទំនងរបស់សហរដ្ឋអាមេរិកនិងកម្ពុជាបានឈានទៅដល់កម្រិតដ៏ល្អបំផុតមួយដែលគេអាចនិយាយបានថាក្រោយពីមានភ្លៀងមេឃស្រឡះឬគឺចង់បញ្ជាក់ថាទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនេះគឺទទួលបាននៅទំនាក់ទំនងល្អរវាងប្រទេសទាំងពីរប្រសើរឡើងហើយក៏មានជំនួបទៅលើបញ្ហាមួយចំនួនទាំងជំហរទៅលើផ្នែកស្ថានភាពអន្តរជាតិទាំងបញ្ហាផ្ទៃក្នុងរបស់កម្ពុជានិងសហរដ្ឋអាមេរិកយើងសូមលើកយកអំពីផ្នែកការទូតរវាងប្រទេសទាំងពីរគឺដូចអ្វីដែលយើងបានលើកឡើងរួចមកហើយគឺប្រទេសទាំងពីរនេះគឺថាមានការរួមសហការគ្នាឲ្យកាន់តែល្អប្រសើរឡើងថែមទៀតហើយអ្វីដែលមានការរង្គោះចិត្តគ្នាកន្លងមកនោះគឺពិតហើយថាអ្នកណាក៏បានដឹងដែរថាសហរដ្ឋអាមេរិកនិងកម្ពុជាហាក់ដូចជាចង់បែរខ្នងដាក់គ្នាហើយបញ្ហាទាំងអស់នេះហើយគឺភាគីទាំងពីរទាំងសម្ដេចតេជោទាំងសហរដ្ឋអាមេរិកបានលើកឡើងថាវាអាចមកពីការយល់ច្រឡំគ្នាអំពីស្ថានភាពដែលមិនសូវជឿទុកចិត្តគ្នាហើយម្យ៉ាងបញ្ហាដែលសំខាន់បំផុតនោះគឺក្តាប់នៅព័ត៌មានมันបានគ្រប់គ្រាន់ហើយมันបានផ្ទាល់ជាមួយគ្នាអាចជាការទទួលតែព័ត៌មានប្រយោលធ្វើឲ្យភាពបារម្ភរៀងខ្លួនក៏អាចធ្វើឲ្យមានបញ្ហារង្គោះចិត្តគ្នាទំនាក់ទំនងហាក់ដូចជាមានការឃ្លាតឆ្ងាយអញ្ចឹងសរុបសេចក្តីមកវិញនៅក្នុងពេលបច្ចុប្បន្ននេះគឺសហរដ្ឋអាមេរិកមានទំនាក់ទំនងល្អឡើងវិញជាមួយនឹងប្រទេសកម្ពុជាហើយជាពិសេសហ្នឹងគឺទៅលើផ្នែកវិស័យយោធាគឺសហរដ្ឋអាមេរិកនេះបានបើកនៅទំនាក់ទំនងឲ្យល្អប្រសើរឡើងវិញទាំងការសហការជាមួយទៅលើវិស័យវឹកវើនយោធាក៏ដូចជាវិស័យបណ្ដុះបណ្ដាលទៅលើ
យោធានៃប្រទេសទាំងពីរនេះដោយឲ្យនិស្សិតកម្ពុជាទៅសិក្សានៅសាលា West Point របស់សហរដ្ឋអាមេរិកដោយមានការផ្លាស់ប្ដូរការសន្ទនាក្នុងវិស័យយោធាសមយុទ្ធរួមគ្នាដើម្បីសង្គ្រោះការគ្រប់គ្រងនៅគ្រោះមហន្តរាយការបន្តការបណ្ដុះបណ្ដាលនៅក្នុងវិស័យដោះមីននិងគ្រាប់មិនទាន់ផ្ទុះដោយចាប់ផ្ដើមពីកិច្ចសន្ទនាការពារជាតិដើម្បីដោះស្រាយនៅភាពខុសគ្នាដើម្បីកសាងនៅទំនុកចិត្តឲ្យកាន់តែខ្លាំងដើម្បីអនាគតរបស់ប្រទេសទាំងពីរដែលមានផលប្រយោជន៍ទៅវិញទៅមកហើយនៅក្នុងនោះដែរគឺលោក Lloyd Austin ក៏បានបង្ហាញអំពីបំណងប្រាថ្នានៅក្នុងការជំរុញទៅលើវិស័យសេដ្ឋកិច្ចទៅលើការវិនិយោគរបស់សហរដ្ឋអាមេរិកចំពោះកម្ពុជាឲ្យបានកាន់តែច្រើនថែមទៅទៀតហើយយើងបានដឹងហើយថាទឹកប្រាក់នៃទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរនេះគឺពិតជាមានទំហំធំធេងបើប្រៀបធៀបជាមួយនឹងការនាំចេញនាំចូលរវាងប្រទេសទាំងពីរនេះគឺថាពិតជាមានកម្រិតដ៏ខ្ពស់មួយគឺដោយដែលប្រិយមិត្តបានដឹងហើយថាពាក់ព័ន្ធជាមួយនឹងដៃគូវិនិយោគរវាងសហរដ្ឋអាមេរិកនិងកម្ពុជានេះគឺស្ថិតនៅក្នុងទំហំមួយដ៏មានសារៈសំខាន់និងមានទំហំធំបើយើងគ្រាន់តែក្រឡេកឃើញនៅក្នុងរយៈពេលត្រឹមតែ4ខែនៅដើមឆ្នាំ2024នេះទំហំពាណិជ្ជកម្មកម្ពុជានិងសហរដ្ឋអាមេរិកនេះគឺបានឈានទៅដល់ការសម្រេចទៅដល់2កណ្ដោះសញ្ញា68,000,000,000ដុល្លារគឺមានការកើនឡើង6កណ្ដោះសញ្ញា 5% ទៅហើយហើយនៅក្នុងនោះដែរកម្ពុជាមានការនាំចេញទៅសហរដ្ឋអាមេរិកនៅក្នុងតម្លៃទំហំទឹកប្រាក់ដល់ទៅ2កណ្ដោះសញ្ញា 61,000,000ដុល្លារគឺមានការកើនឡើងដល់ទៅ6កណ្ដោះសញ្ញា 8% ហើយដែលឡែកសម្រាប់ការនាំចូលទំនិញពីអាមេរិកមកកម្ពុជាមានតម្លៃត្រឹមតែជាង72,000,000ដុល្លារតែប៉ុណ្ណោះគឺមានការថយចុះដូច្នេះហើយមានន័យថាទំនិញដែលកម្ពុជានាំចូលទំនិញពីអាមេរិកមកគឺមានកម្រិតតិចទេប៉ុន្តែសម្រាប់ទំនិញដែលនាំចេញទៅកម្ពុជាវិញគឺមានកម្រិតខ្ពស់ខ្លាំងមែនទែនដែលមានរហូតដល់ជាង2,000,000,000ដុល្លារសហរដ្ឋអាមេរិកឯណោះនេះគឺជាពាណិជ្ជកម្មដោយឡែកពាក់ព័ន្ធជាមួយនឹងបញ្ហានៃគោលជំហរនៅលើផ្នែកការបរទេសសម្រាប់ប្រទេសដែលមានសង្គ្រាមដូចជានៅរុស្ស៊ីនៅអ៊ុយក្រែនហើយសង្គ្រាមនៅប្រទេសអ៊ីស្រាអែលជាមួយនឹងប៉ាឡេស្ទីននោះប្រទេសទាំងពីរនេះបានរួមសហការដោយរួមនៅក្នុងជំហរតែមួយថាដើម្បីបញ្ចប់សង្គ្រាមបានមានតែការចរចានោះទេនេះគឺជាអ្វីដែលប្រទេសទាំងពីរបានយល់ស្របគ្នាដូចគ្នាហើយក្នុងនោះគឺពាក់ព័ន្ធជាមួយនឹងការបង្កើតនៅរដ្ឋប៉ាឡេស្ទីននេះប្រទេសទាំងពីរនេះក៏យល់ស្របគ្នាដើម្បីឲ្យមានជារដ្ឋពីរផងដែរដោយឡែកពាក់ព័ន្ធជាមួយនឹងស្ថានភាពនៅក្នុងបនសមុទ្រចិនភាគខាងត្បូងវិញដែលជារឿងដែលក្តៅកកុកហើយរឿងធំបំផុតដែលសហរដ្ឋអាមេរិកចង់មកនេះក៏ជារឿងនឹងជាស្នូលផងដែរពាក់ព័ន្ធជាមួយនឹងបន្ថែមពីលើការរឹតចំណងគ្នាឡើងវិញទៅលើផ្នែកទំនាក់ទំនងការទូតនិងកិច្ចសហប្រតិបត្តិការជាមួយនឹងកម្ពុជានិងអាមេរិកនេះគេមិនអាចបំភ្លេចទៅលើបញ្ហាស្ថានភាពនៃពាក់ព័ន្ធជាមួយនឹងស្ថានភាពនៃសមុទ្រចិនភាគខាងត្បូងនោះទេនៅក្នុងបញ្ហានេះដែរគឺសហរដ្ឋអាមេរិកក៏ចង់ដឹងថាតើជំហររបស់ប្រទេសកម្ពុជានេះចង់ដោះស្រាយយ៉ាងម៉េចឬក៏ចង់មានបែបម៉េចចំពោះរឿងបញ្ហាសមុទ្រចិនភាគខាងត្បូងនេះដោយឡែកពាក់ព័ន្ធជាមួយនឹងបញ្ហានេះដែរគឺសម្ដេចតេជោក៏បានបើកចំហឬក៏បង្ហាញនៅទស្សនៈវិស័យរបស់កម្ពុជា
ដោយដែលអ្វីបានលើកឡើងកន្លងមកហើយគឺថាកម្ពុជាចង់ឲ្យមានដំណោះស្រាយជាមួយគ្នាធ្វើយ៉ាងណាឲ្យសម្រេចនៅកិច្ចព្រមព្រៀង COC ដែលភាគីកម្ពុជាកន្លងទៅនេះបានខិតខំនៅក្នុងការសម្រេចកាលពីឆ្នាំ2022នៅពេលដែលកម្ពុជាជាប្រធានអាស៊ានដើម្បីធានានៅសន្តិសុខសុវត្ថិភាពយូរអង្វែងនៅក្នុងតំបន់ហើយតាមរយៈជំនួបជាមួយនឹងរដ្ឋមន្ត្រីការពារជាតិអាមេរិកនៅថ្ងៃទី4ខែមិថុនា2024នេះដែរសម្តេចតេជោហ៊ុនសែនក៏បានផ្លាស់ប្ដូរទស្សនៈគ្នាទៅវិញទៅមកទៅលើបញ្ហាសង្គ្រាមរវាងរុស្ស៊ីអ៊ុយក្រែននិងរវាងប៉ាឡេស្ទីនហើយនិងអ៊ីស្រាអែលដោយអ្វីដែលយើងបានធ្លាប់លើកនៅខាងដើមរួចមកហើយនេះគឺជាបញ្ហាមួយដែលត្រូវបានគិតគូរទៅលើចំហររួមថាតើសហរដ្ឋអាមេរិកនិងកម្ពុជាដើរស្របគ្នាយ៉ាងម៉េចទាំងផ្នែកទៅលើចំហនយោបាយការបរទេសនៅក្នុងតំបន់ក៏ដូចជានៅលើពិភពលោកថាតើមានចំហស្របគ្នាយ៉ាងណាបើគេពិនិត្យទៅគឺថាគឺមានចំណុចវិជ្ជមានជាមួយគ្នាច្រើនហើយបើយើងនិយាយអំពីបញ្ហាសមុទ្រចិនខាងត្បូងដែលជាចំនួនរវាងចិនហើយនិងសមាជិកនៃអាស៊ានទាំង4ប្រទេសដែលបានក្លាយទៅជាប្រធានបទដ៏ក្តៅយូរមកហើយហើយជាចំណុចរសើបរបស់ពិភពលោកនៅក្នុងតំបន់ផងដែរនោះថាខ្លាចមានសង្គ្រាមនោះគឺជារឿងមួយដែលត្រូវតែជជែកគ្នាឲ្យបានច្បាស់ថាកម្ពុជាមានចំហបែបណាពាក់ព័ន្ធទៅនឹងបញ្ហាសមុទ្រចិនខាងត្បូងនេះគឺនៅពេលកន្លងទៅនេះកម្ពុជាតែងតែអំពាវនាវទៅដល់ភាគីទាំងអស់ឲ្យអនុវត្តនៅដំណោះស្រាយប្រកបទៅដោយសន្តិវិធីនិងបន្តប្រើប្រាស់នៅយន្តការអាស៊ានចិនសម្រាប់ការអនុវត្តដោយពេញលេញនៅសេចក្តីប្រកាសស្តីអំពីការប្រតិបត្តិនៃភាគីនានានៅសមុទ្រចិនខាងត្បូងដែលគេហៅថា DOC និងជំរុញឲ្យអាស៊ាននិងចិនធ្វើការរួមគ្នាបន្ថែមទៅទៀតដើម្បីសម្រេចឲ្យបាននៅក្រមនៃប្រតិបត្តិនៅសមុទ្រចិនខាងត្បូងនេះបាទនេះគឺជាបញ្ហាខ្លះៗដែលយើងគ្រាន់តែលើកឡើងនៅបញ្ហាដែលពាក់ព័ន្ធជាមួយនឹងជំហររបស់ប្រទេសកម្ពុជានិងសហរដ្ឋអាមេរិកមកនិយាយគ្នាលើកនេះគឺដើម្បីយល់ចិត្តគ្នាហើយក្រោយពីមានការយល់ចិត្តគ្នាហើយបញ្ជាក់នៅខ្សែបន្ទាត់ក្រហមឬក៏ខ្សែបន្ទាត់ខៀវរៀងៗខ្លួនគឺធ្វើឲ្យប្រទេសទាំងពីរនេះចាប់ផ្ដើមបើកភ្លើងខៀវនិងភ្លើងផ្ទៃមេឃពណ៌ខៀវល្អប្រសើរឡើងវិញជាមួយគ្នាពាក់ព័ន្ធជាមួយនឹងបញ្ហាភូមិសាស្ត្រនយោបាយនេះគឺដូចសម្ដេចតេជោបានលើកហើយថាស្នើសុំឲ្យសហរដ្ឋអាមេរិកនេះកុំយកកម្ពុជាធ្វើជាភូមិសាស្ត្រនយោបាយយោធានៅក្នុងការប្រកួតប្រជែងឬក៏ប្រទែងប្រទុងគ្នាដូច្នេះសម្រាប់កម្ពុជាมันមានការបារម្ភណាមួយដែរឲ្យទឹកដីកម្ពុជាក្លាយទៅជាភូមិសាស្ត្រនយោបាយសម្រាប់ចិនឬក៏សម្រាប់បណ្ដាប្រទេសមហាអំណាចនោះទេដូច្នេះហើយចំណុចនេះគឺជាចំណុចដែលសហរដ្ឋអាមេរិកយល់ហើយនឹងចង់បានអំពីចំណុចទាំងអស់នេះចង់ឲ្យកម្ពុជានេះក្លាយទៅជាប្រទេសអព្យាក្រឹតប៉ុន្តែដើរឲ្យស្របជាមួយនឹងសិទ្ធិសញ្ញាអន្តរជាតិច្បាប់អន្តរជាតិហើយនឹងគោលជំហររួមគ្នាដើម្បីផលប្រយោជន៍ផ្ទៃក្នុងនិងផលប្រយោជន៍ប្រទេសទាំងពីរផលប្រយោជន៍នៅក្នុងតំបន់និងផលប្រយោជន៍នៃពិភពលោកផងដែរនេះគឺជាជំហានមួយដែលល្អបំផុតសម្រាប់កម្ពុជានិងសហរដ្ឋអាមេរិកបានបើកភ្លើងខៀវឡើងវិញបាទ